យតាមសេចក្តីទីតីមេត្រីកម្ពុជាបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ចំនួន10ប្រជាពលរដ្ឋក្តីត្រឹមថ្ងៃទី10ខែសីហាឆ្នាំ2022គឺបានចំនួនជាង15លានអ្នកនិងអ្នកចាក់ដូសទី5គឺមានចំនួនជាង530,000អ្នកនេះបាទតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលកម្ពុជាដែលអង្គភាព Pandemia Fresh News ទទួលបាននៅ يوم ថ្ងៃទី10ខែសីហាឆ្នាំ2022 កត្រឹមយប់ថ្ងៃទី10ខែសីហាឆ្នាំ2022กระทรวงសុខាភិបាលនិងกระทรวงកព្វពីជាតិបានចាក់វ៉ាក់សាំងកព្វពី Covid-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15លាន143,661នាក់ក្នុងនោះរមៀនទី1ចាប់ពីអាយុ18ឆ្នាំឡើងចំនួន10លាន348,819នាក់ទី2ចាប់ពីអាយុ12ដល់18ឆ្នាំ1លាន843,789នាក់ ទី3ចាប់ពីអាយុ6ដល់12ឆ្នាំចំនួន2លាន83102នាក់ទី4អាយុ5ឆ្នាំ4158169នាក់ទី5អាយុ3ដល់15ឆ្នាំចំនួន451060នាក់ dollar សម្រាប់អ្នកបានចាក់ដុសទី3ចំនួន9លាន747444នាក់ដុសទី4ចំនួន3លាន729261នាក់និងដុសទី5ចំនួន531090 65នេះបើយោងតាមរបាយការណ៍ផ្លូវការពីกระทรวงសុខាភិបាលដៃបណ្ដាញផលិតផល Fresh New ទទួលបាន